วิทยาทาน VDC คุณภาพอุดมภาพភក្តីភាពភាពជាអ្នកដឹកនាំបាទឥឡូវជាការមួយអបអបសាទរបាទជាការមួយអបអបសាទរសម្ដេចនៅក្នុងភេករបស់សម្ដេចនាយកលោកក៏បានសរសេរដោយផ្ទាល់ដៃរបស់លោកគាត់សូមឲ្យបងប្អូនចាំស្ដាប់ខ្ញុំអានជូនប្រិយមិត្តយើងថាតើដំណរបំណងរបស់សម្ដេចតាជូនគឺយ៉ាងណាសូមបងប្អូនតាមដានដូចតទៅបាទបងប្អូនជនរួមជាតិក៏ដូចជាមិត្តបរទេសដែលចង់រួមបរិច្ចាគដល់មន្ទីរពេទ្យកាលម៉ែតសូមទំនាក់ទំនងចូលតាមរយៈលោកឈៀងរាប្រធានមន្ទីរពេទ្យកាលម៉ែតលេខទូរស័ព្ទ012 877 8377គ្រប់ការចូលរួមរបស់សប្បុរសជននឹងមានបានថ្លែងអំណរគុណដែលចុះហត្ថលេខាដោយខ្ញុំជានាយករដ្ឋមន្ត្រីផ្ទាល់បាទបាទន័យថាបើបងប្អូនជនរួមជាតិបរទេសណាក្រោយបើចង់ចូលរួមបរិច្ចាគចូលដល់មន្ទីរពេទ្យកាលម៉ែតយើងនេះបាទសម្ដេចលោកនឹងចុះហត្ថលេខាលើលិខិតថ្លែងអំណរគុណបាទបាទនៅក្នុងនោះដែរក៏សូមដល់អរគុណដល់អៃដាំបណ្ឌិតឈួនជីវិនផងដែរឆ្លៀតឱកាសនោះក្រុមប្រឹក្សាពិបាលនៃគណៈគ្រប់គ្រងបុគ្គលិកសាស្ត្រាចារ្យនិងនិស្សិតចូលរួមបរិច្ចាគដល់មន្ទីរពេទ្យកាលម៉ែតនោះគឺថវិកាចំនួន2លានរៀលផងដែរសូមអបអរសាទរបាទអញ្ចឹងអ្វីដែលសម្ដេចលោកគាត់បានសរសេរនៅក្នុងផេករបស់សម្ដេចឲ្យលោកក៏បានបញ្ជាក់យ៉ាងច្បាស់ហើយថាសូមតំណាងតំណងលោកឈៀងរាដែលជាប្រធានមន្ទីរពេទ្យណាហើយលេខទូរស័ព្ទមកខ្ញុំសូមបញ្ជាក់ម្ដងទៀត012 877 8377បាទហើយនៅក្នុងនោះក៏ឃើញលោកអៃដាំបណ្ឌិតឈុនជីវិនបាទរួមជាមួយនឹងសិស្សានុសិស្សសាស្ត្រាចារ្យទាំងអស់បានចូលរួមបរិច្ចាគប្រមូលជាសង្ឃហៈទៅបាន2លានរៀលផងដែរសូមអបអរសាទរ